ចត្តារោតហមាវត្តហន្តោអាយុវណ្ណោសុខังពលังធောគឺប្រពុតបើទាំងឡាយ4ប្រការអាយុវណ្ណសុខពលៈបើទាំង4ប្រការនេះវត្តហន្តោក៏សូមឲ្យវៃវត្តនីការចម្រុងចម្រើនកងកើងកើតមានដល់កណាលោកម្ចាស់គ្រប់ព្រះអង្គញាតិញោមស្រីប្រុសទាំងឡាយដែលជាអ្នកមាននៅប្រសាទសទ្ធាដើម្បីរងចាំស្ដាប់នៅព្រះសធម្មវិសេសទេសនាក្នុងវេលាឱកាសនេះហើយក៏បានរតនានិមន្តខ្ញុំបករណាអាត្មាភាពដើម្បីជាអ្នកថ្លាថ្លែងសម្ដែងនៅពធទេសនាខ្ញុំបករណាអាត្មាភាពនេះសោតទៀតក៏បានទទួលភារៈភ្នាក់ងារដើម្បីសម្ដែងនៅពធទេសនាក៏ប៉ុន្តែមុននឹងសម្ដែងក៏សូមមេត្តាខន្តីអធិស្រ័យអំពីសន្តានបតីទឹកចិត្តបកណាគុណចាស់ញាតិញោមស្រីប្រុសទាំងឡាយថាបើខ្ញុំបករណាអាត្មាភាពសម្ដែងទៅហើយគប់ជួនជាមានថាលើសលួសជ្រុលជ្រោះបត់បាតអក្រៈចេញជាអ្នកគាថាព្រះបលីសេចក្តីអធិប្បាយឯណានិមួយទៅហើយមិនសមគួរដល់សន្តានបតីទឹកចិត្តបកណាគុណចាស់ញាតិញោមស្រីប្រុសទាំងឡាយក៏សូមមេត្តាខន្តីអធិស្រ័យដល់រូបខ្ញុំបកណាអាត្មាភាពដើម្បីបានឱកាសសម្ដែងនៅពធទេសនាសូមប្រគេនពរនិងចម្រើនពរនមោតស្សភគវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សភគវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សភគវតោអរហតោសម្មាសម្ពុទ្ធស្សៈខ្ញុំព្រះអង្គសូមលើកកំបងអញ្ជលីក្រាបនមស្ការចំពោះគុណព្រះរតនត្រ័យដែលជារតនៈដ៏ដងអដំប្រសាពងពោះសូមកថ្វាយបង្គំដល់បកណ្ណាគុណចាស់គ្រប់ព្រះអង្គដែលមានប្រវត្តិមានក្នុងទីនេះក៏ដូចជាបានព្រះសណ្ដាប់ស្ដាប់ឮនៅសំឡេងព្រះធម៌ក្នុងវេលាពេលនេះផងដែរអេតេអ្នកសច្ចវាចេអ្នកហោនទសពតិដោយសច្ចវាចាដល់សង្ខិតសង្ខេបមានប្រមាណប៉ុណ្ណេះក៏សូមឲ្យឧបទ្រពភ័យអន្តរាយឧត្តបាទកាកិណីដែលបំរុងនឹងកើតមានឬដែលកើតមានហើយនោះក៏សូមឲ្យវិនាសបាត់បង់ចេញទៅសិរីសួស្តីជ័យមង្គលវិបលសុខមហាប្រសាចម្រុងចម្រើនកងកើងកើតមានដល់បកណ្ណាលំចាស់គ្រប់ប្រអងញាតិញោមស្រីប្រុសទាំងឡាយផងដែរតតនន្តរង្គធម្មទេសនង្គទេសេសាមីដំណរតអំពីបណ្ឌមសការនេះទៅខ្ញុំបកណ្ណាអាត្មាភាពក៏នឹងបានឱកាសអរតនីលើកឡើងនៅពធទេសនានៅក្នុងពិធីបុណ្យដែលឲ្យឈ្មោះថាបុណ្យជាបណកិច្ចដើម្បីចាត់ចែងរៀបចំទៅនៅសពរបស់ឧបាសិកាអ៊ុនសយដែលលោកយាយលោកមាននៅជន្មមាយុប្រមាណរហូតទៅដល់84ឆ្នាំឯណោះឥឡូវលោកបានលះលោកនេះទៅកាន់លោកខាងមុខហើយដោយក្នុងទីនេះគឺកាលដែលថ្ងៃលោកយាយបានលះលោកនេះទៅកាន់លោកកងមុខគឺនៅថ្ងៃ7កើតខែអាសត់
ឆ្នាំម្សាញ់បញ្ញស័កពុទ្ធសករាជ2557ត្រូវនឹងថ្ងៃទី11ខែតុលាឆ្នាំ2013វេលាម៉ោង 3:30 នាទីព្រឹកនៅមន្ទីរពេទ្យកាលម៉ែតរាជធានីភ្នំពេញដែលពិធីបុណ្យនេះប្រព្រឹត្តទៅនៅនាភូមិតាគោឃុំជ្រៃលាស់ស្រុកពញាលឺខេត្តកណ្ដាលឥឡូវអ្នកផ្ដើមទានប្រធានផ្ដើមបុណ្យគឺឯកឧត្តមអ៊ុនឆោននិងលោកជំទាវយីឆេងព្រមទាំងបុត្រឧបាសិកាអ៊ុនសាបណាលោកសួងសរិននិងអ្នកស្រីរស់សុកនីព្រមទាំងបុត្រលោកប៉ងសរឿននិងអ្នកស្រីរស់សុភីព្រមទាំងបុត្រធីតាលោកឆាំថានិងអ្នកស្រីជុំគុណធីរីព្រមទាំងបុត្រធីតាលោកចែមផល្លាអ្នកស្រីគ្រីវណ្ណារីព្រមទាំងបុត្រធីតាលោកផិនផនិតនិងលោកស្រីឡាយសុកុលព្រមទាំងបុត្រធីតាលោកស្រីអ៊ុនរតនានិងស្វាមីកៅភិរមលោកឆោនប្រសាទលោកស្រីចាយសធាវីព្រមទាំងបុត្រលោកឆោនកេសាដែលទាំងអស់នេះលោកមាននៅសេចក្តីទុកណាស់ដោយសារតែលោកយាយឧបាសិកាអ៊ុនសយដែលលោកបានធ្វើមរណកាលអំពីលោកនេះទៅកាន់លោកកំមុកឥឡូវសពរបស់លោកយាយដែលត្រូវជាម្ដាយដែលត្រូវជាជីដូននោះបានតម្កល់ចាត់ចែងរៀបចំរៀបរយដោយល្អក្នុងកិច្ចកម្មពិធីក៏បានរៀបចំនៅមានដ៏យ៉ាងស្កឹមស្កៃស័កសមទៅនឹងប្រគុណថ្លៃរបស់លោកអ្នកដ៏មានគុណដែលលោកបានបីបមថ្នមថ្នាក់បម្រើថែរក្សាក្នុងនាមដែលជាកូនប្រុសស្រីទាំងឡាយជាចៅប្រុសចៅស្រីទាំងឡាយនោះក៏មាននៅចិត្តអាឡោះអាឡៃស្ដាយស្រណោះជាពុនពេកញាតិញោមស្រីប្រុសទាំងឡាយបើទោះបីជាយើងស្ដាយយើងស្រណោះអាឡោះអាឡៃប៉ុណ្ណាក៏ពុំអាចដើម្បីហាមឃាត់នៅកិរិយាគឺការវិលត្រឡប់នៃមនុស្សនោះបានឡើយយ៉ាងណាមិញក្នុងទីនេះញាតិញោមស្រីប្រុសទាំងឡាយក៏មាននៅស្មារតីដើម្បីជាការត្រេះរិះពិចារណាទៅដល់ដំណើរជីវិតម្លោះហើយបានជាមានការអញ្ជើញចូលរួមយ៉ាងច្រើនកកមានតាំងពីចាស់ទុំជំនុំចំណោមក្មេងតូចតូចទាំងឡាយទាំងពួងបើទោះបីជាពុំបានដឹងឮយ៉ាងណាក៏ដោយយល់ច្បាស់ទៅនៅក្នុងសភាពនៃការដែលមិនទៀងប្រព្រឹត្តទៅជាទុកមិនមែនជារបស់ខ្លួនយ៉ាងណានោះក៏រមែងធ្វើឲ្យយើងទាំងឡាយបានបង្អោនទៅនៅក្នុងសេចក្តីសង្វេគយើងមើលជីដូនលោកស្លាប់ទៅដោយជារាពាធដោយរោគាពាធបានសម្រាកសម្រានទៅនៅមន្ទីរពេទ្យកាលម៉ែតទំរំនឹងដាច់ខ្យល់លះលោកនេះទៅកាន់លោកកងមុខប៉ុណ្ណឹងហើយនៅតែយើងស្ដាយយើងសំណោះអាឡោះអាឡៃមិនចង់ឲ្យឃ្លាតទៀតទាំងដែលវ័យរបស់លោកនឹងឯងរហូតទៅដល់84ហ្នឹងមើលលើសអាយុខៃរហូតទៅដល់10ឆ្នាំឯណោះរស់នៅអាស្រ័យទៅដោយបន់ប៉ុន្តែសម្រាប់សន្តានចិត្តរបស់យើងជាកូនប្រុសស្រីជាញាតិជាសន្តានអត់ចង់ឃ្លាតអត់ចង់បែកទៅណាទេគឺចង់ទៅនៅជុំចិត្តទាំងអស់នឹងឯងតែរឿងនេះយើងពិចារណាត្រង់ថា
ទម្រាំបើយើងបាននៅជាមួយរួមរស់នៅជាមួយប្រស្រ័យតកតងទៅជាមួយសម្រេចទៅដោយបីបងថ្នមថែបម្រើទៅមើលការពារសពគ្រប់ប្រការសំតានឹងអស់ចិត្តសំតានឹងអស់អាល័យមិនមាននៅសេចក្តីសំណោះអីតែអត់ទេណានៅតែអាឡោះនៅតែអាល័យស្ដាយសំណោះពីព្រោះព្រាត់ប្រាសនិរិះទៅនៅបុគ្គលដែលជាទីស្រឡាញ់ណាដែលជាវិបយោគតុកតុកពីព្រោះព្រាត់ប្រាសទៅនៅបុគ្គលដែលជាទីស្រឡាញ់បុគ្គលទៅនៅជាទីពេញចិត្តណោះនឹងស្លាប់នៅមន្ទីរពេទ្យដោយជរាពាធដោយរោគាពាធហើយចុះអ្នកដែលស្លាប់ទៅដោយឧត្តកមរណៈគឺស្លាប់ដោយលង់ទឹកជាដើមណោះមកក៏របាយការណ៍ត្រួសត្រាសមកលឺថាក្នុងប្រមាណខែនេះស្លាប់ជាង100អ្នកទៅហើយ107 108អ្នកទៅហើយមើលហើយស្លាប់នឹងមានទៅបានទៅដល់កាលម៉ែតឯណាតើតើឃើញនឹងបានសង្វេកប៉ុណ្ណាត្រង់ថាកូនបាត់ទៅហើយម្ដាយនៅលើភ្លឺម្ដាយនៅលើថ្នល់ជាមួយបងប្អូនស្រីត្រហូលយំមានអ្នកយកម៉ោងយកអួនចុះរាវចុះត្រង់ស្វែងរកសពមែនទៅជាងងោដោយលោកយាយឧបាសិកាអ៊ុនសយនឹងឯណាអនុបានសង្វេកនឹងក្រៃលែងណាអញ្ចឹងបានញាតិញោមស្រីបងទាំងឡាយកណាគុណចាស់គ្រប់ព្រះអង្គពិសេសកូនប្រុសស្រីទាំងឡាយគឺយើងមាននៅសំណាងបានចិញ្ចឹមបីបាច់ថែរសាលោកអ្នកដ៏មានគុណហើយជូនគាត់ដល់ដំណើរមួយដ៏ល្អសម្រេចទៅដែលឲ្យឈ្មោះថាសុគតិភពពីព្រោះមិនមែនសុទ្ធតែសុគតិភពទាំងដែលយើងហៅថាជាសុគតិភពប៉ុន្តែដំណើរនៃការត្រាច់រង្គត់ទៅរបស់សត្វលោកទាំងឡាយមិនប្រកបថានឹងទទួលបាននៅសុគតិភពទាំងអស់នោះទេនៅពេលព្រោះសត្វលោកត្រូវឋិតនៅក្រោមអំណាចនៃសភាពមិនទៀងជាទុក្ខនិងមិនមែនជារបស់ខ្លួនដែលឲ្យឈ្មោះថាអនិច្ចំទុក្ខំអនត្តាប៉ុន្តែឥឡូវជួបញោមចរិនហើយនៅទីនេះដែលជាអ្នករៀបរៀងបោះពុំសភៅញាតិញោមស្រីប្រុសទាំងឡាយឯកឧត្តមលោកជំទាវក៏ជាអ្នកចេះអ្នកដឹងតែមិនដឹងយ៉ាងម៉េចបានជានាំគ្នាចេះតែខុសទៅខុសទៅចូលរួមកម្មវិធីអស់លោកបនអ្នកធំអ្នកធំក៏ឃើញតែខុសចូលរួមអ្នកតូចសាមញ្ញជនធម្មតាក៏នៅតែខុសឥឡូវចង់ជម្រាបទៅដើម្បីឲ្យញាតិញោមស្រីប្រុសទាំងឡាយឲ្យបានយល់ដើម្បីកុំឲ្យយើងនឹងឯងចេះតែយល់ទៅនៅក្នុងសេចក្តីខុសហើយជាការប្រាសសច្ចៈទៅនៅពុទ្ធដីការបស់ព្រះដមានពភៈដែលព្រះអង្គបានទ្រង់ត្រាស់សម្ដែងព្រះអង្គបានទ្រង់ត្រាស់សម្ដែងអំពីសម្មញ្ញលក្ខណៈធម៌គឺអនិច្ចំទុក្ខំនិងអនត្តាប៉ុន្តែដល់តែយើងមើលករោនផ្កានេះគឺរូបករោនផ្កាទាំងអស់មិនថាតែបនលោកយាយឧបាសិកាអ៊ុនសយទេគោរពគ្នាទាំងអស់មិនដឹងថាអ្នកធ្វើករោនផ្កានឹងធ្វើដោយមិនយល់អ្នកសរសេរដាក់នឹងដាក់ដោយមិនយល់ឬក៏អ្នកទៅទិញនឹងឯងគាត់បង្គាប់អញ្ចឹងមិនដឹងយ៉ាងម៉េចតាមតមែនតែនដែលហៅថាសម្មញ្ញលក្ខណៈធម៌នឹងឯងមិនមែន
រូបੰងទុក្ខੰងអនិច្ចੰងអនត្តាទេគឺអនិច្ចੰងទុក្ខੰងនិងអនត្តាមិនមែនទុក្ខੰងអនិច្ចੰងអនត្តាឯណាមែនទេញោមសិរិនអ្នកកាយសភៅនៅទីនឹងឯងហ្នឹងជួយមើលទៅណាហើយយើងពិចារណាទាំងអស់គ្នាទៅហើយក៏ជាសារមួយដើម្បីឲ្យអ្នកដែលចាត់ចែងរៀបចំទាំងឡាយនោះគឺគាត់បានពិចារណាហើយកែតម្រូវមកឲ្យល្អឲ្យប្របីទៅពីព្រោះបើមិនដូច្នោះទេខុសទាំងបីខុសទាំងត្រោទៅព្រមគ្នាអញ្ចឹងទៅក៏គង់ដែរនឹងមានដែរហើយយើងចេះតែខ្លាយទៅចេះតែណាអឺអើទៅជាមួយនឹងរឿងខុសនោះឈ្មោះថាយើងមូលបង្កាច់នៅពពុទ្ធិការបស់ព្រះសម្មាសម្ពុទ្ធដែលហៅថាអនិច្ចលក្ខណធម៌ឬក៏សម្មញ្ញលក្ខណធម៌នោះគឺអនិច្ចំទុក្ខំអនត្តាគឺសត្វលោកគឺរមែងមាននៅសភាពមិនទៀងហើយកាលណាមិនទៀងគឺរមែងជាទុក្ខហើយកាលណាបើជាទុក្ខហើយគឺមិនមែនជារបស់ខ្លួនទេដែលហៅថាអនត្តាណោះមិនមែនជារបស់ខ្លួនទេមិនមែនមានទុក្ខហើយមិនទៀងមិនទៀងហើយមិនមែនជារបស់ខ្លួនអត់ទេឥឡូវយើងមើលញាតិញោមស្រីប្រុសទាំងឡាយកំពុងតែលើកដៃប្រណម្យមាននៃស្មារតីដើម្បីកោងឡើងនៅមរណានុស្សតិកម្មដ្ឋានគឺមាននៅខណៈចិត្តរលឹកនឹកឃើញនៅអ្នកដែលបានចែកឋានទៅកាន់លោកខាងមុខក៏យើងក៏មាននៅសេចក្តីសុខខ្លះខ្លះឲ្យកើតឡើងទាំងទៅតែដល់ទៅចប់ទៅនៅក្នុងពេលដែលយើងបន់នេះឬក៏ខណៈចិត្តនៅពេលដែលយើងបង្អោនទៅនេះឈ្មោះថាយើងនឹងឯងបានទៅនៅសេចក្តីជ្រះថ្លាបន្តនៅក្នុងដំណើរជីវិតយើងទៀតឬក៏មួយយ៉ាងណាណក្រែងវាមិនចង់ណាក្រែងតែសភាពពិតប្រព្រឹត្តទៅឲ្យកើតឡើងនឹងឯងមិនចង់ទៅរមែងមាននៅក្តីទោមមណោះពីព្រោះវាអត់ទៀងញាតិញោមស្រីប្រុសទាំងឡាយមើលរឿងនៅលើលោកនេះអត់មានអ្វីដែលជារឿងដែលគួរឲ្យទៀងទាត់ទៅអត់មានគឺព្រះអង្គសំដែងអំពីអនិច្ចអនិច្ចលក្ខណធម៌សម្មញ្ញលក្ខណធម៌គឺអនិច្ចំនេះមិនទៀងនេះនៅយើងមើលសភាពនៃរូបរាងកាយយើងជួនឈឺជួនជាជួនសក់ជួនទុកជួនបានលៀបជួនអត់លៀបជួនបានយុះជួនសរសើរជួននិន្ទានៅសភាពពិតប្រព្រឹត្តទៅបែបហ្នឹងដែលឲ្យឈ្មោះថាជាអនិច្ចំភ្នែកមិនអាចឃើញតែរូបល្អរូបគប់ចិត្តរូបប្រសើរបានទេគឺភ្នែកឃើញរូបដែលមិនជាទីគប់ចិត្តរូបមិនជាទីប្រសើរយើងមើលដូចយើងឃើញផ្កាឈូកដែរនៅខាងមុខក្រែទេសនេះដំបូងឡើយផ្កាឈូកមានសភាពស្អាតល្អទៅដែលទើបនឹងកាច់មកថ្មីថ្មីដោតក្រងទៅឲ្យទៅជាបណ្ដុំកើតឡើងនេះក៏មាននៅសភាពល្អប៉ុន្តែដល់ទៅផ្កាឈូកមាននៅលក្ខណៈមិនទៀងនឹងហើយទើបនាំឲ្យផ្កាឈូកនឹងឯងប្រែទៅនៅពណ៌មានសភាពគួរដល់ការរស់រយដូច្នេះហើយនៅពេលដែលផ្កាឈូកនេះចាប់ផ្ដើមរុះរោយទៅបន្តិចម្ដងបន្តិចម្ដងសួរថាម្ចាស់របស់ផ្កាឈូកនឹងតើមាននៅសេចក្ដីសុខឬក៏មាននៅសេចក្ដីទុក្ខដែលពុទ្ធព្រះអង្គទ្រង់តាសម្ដែងថាមនីភិក្ខុ
នៅពេលដែលភ្នែកឃើញរូបមិនទៀងអញ្ចឹងតើជាសុខឬជាទុក្ខបងប្អូនព្រះអង្គដល់ចម្រើនរមែងជាទុក្ខហើយកាលណាបើជាទុក្ខសួរថាគួរសម្គាល់ថាជារបស់ខ្លួនទេថាមិនគួរបីសម្គាល់ថាជារបស់ខ្លួនទេនឹងរឿងសភាពមិនទៀងណាស្អាតសមញ្ញលក្ខណៈធម៌ដែលទី1ដែលឲ្យឈ្មោះថាអនិច្ចំហ្នឹងតែដល់តែយើងសម្គាល់ថាអវយវ័យទាំងអស់វាត្រូវតែទៀងនៅពេលដែលវាមិនទៀងទៅតាមសមទៅតាមប្រាថ្នាដែលយើងចង់បានវារមែងជាទុក្ខវារមែងជាទុក្ខរមែងមាននៅសេចក្តីទុក្ខនឹងឲ្យកើតឡើងពីព្រោះញាតិញោមស្រីប្រុសទាំងឡាយមើលពីព្រោះអនិច្ចំបាំងជារាអនិច្ចំបាំងជារាណាចំណែកខាងទុក្ខំបាំងជាធិអនត្តាបាំងនៅមរណៈតែកាលណាយើងសម្គាល់ថាទៀងយើងមានតែគិតរឿងប្រែប្រួលចាស់ឯណាហើយដល់តែយើងសម្គាល់ថាសុខយើងមានសម្គាល់ថានៅពេលដែលយើងសម្គាល់ថាវាអត់ឈឺយើងបាំងទៅនៅសេចក្តីទុក្ខមកកណោក៏គោកដែលកើតមាននៅក្នុងសណ្ឋានដែលកើតមាននៅក្នុងខ្លួនណោះដល់ពេលអនត្តាដែលយើងសម្គាល់ថាមិនមែនជារបស់ខ្លួននឹងឯងប៉ុន្តែដល់តែយើងសម្គាល់ថារបស់ខ្លួនវាទៅបាំងមរណៈគឺបាំងនៅសេចក្តីស្លាប់នឹងឲ្យកើតឡើងហើយយើងនឹងឯងមើលមិនឃើញនៅសេចក្តីស្លាប់នឹងទេអញ្ចឹងបានគេថាស្រវឹងនឹងជីវិតផ្លិចងប់ណាស្រវឹងនឹងទ្រពផ្លិចខ្លួនស្រវឹងនឹងភាពមមមួនផ្លិចអនិច្ចំសវង្គនឹងកម្លាំងផ្លេចរោគសវង្គនឹងលោកផ្លេចលៀងសវង្គនឹងជំនាញផ្លេចប្រយ័ត្នសរវង្គនឹងសម្បត្តិផ្លេចសាលទានសរវង្គនឹងមានផ្លេចក្រសរវង្គនឹងត្រាច់ចោផ្លេចផ្ទះសម្បែងសរវង្គនឹងក្មេងផ្លេចចាស់សរវង្គអវ័យទៀតច្រើនណាស់ផ្លេចកោតក្រែងសរវង្គនឹងប្តីប្រពន្ធគ្នាឯងផ្លេចម៉ែផ្លេចឪបងចេះអូនចេះម៉ែអត់អីហូបទៅទេលិចទឹកកដាតលេនោះទៅណាដល់ទៅយើងមើលសវឹងនឹងកម្លាំងផ្លេចរោគខ្ញុំកណ្ដោសបើមប៉ណ្ណឹងនឹងមិនដែរឈឺទេទៅអេកូមើលទៅឲ្យពេទ្យជួសឈាមបណិតមើលហូបចុកនឹងក៏អនាម័យល្អវាអត់មានឈឺអីទេក្នុងខ្លួនល្អទាំងអស់វាគ្រាន់តែអំពងកនឹងឯងវាមានបញ្ហាបន្តិចដាក់ខ្នងដល់ខ្នើយទៅផ្លិចដកដង្ហើមដាច់ខ្យល់បាត់ណាដូចអាត្មាអីនេះឃើញធាត់ឲ្យក្អូកអូកនឹងស្មានតែអត់ឈឺអត់អីក្នុងខ្លួនអត់អីតែមកចកេះហ្នឹងគឺយ៉ាប់តែហ្មងចកេះហ្នឹងអញ្ចឹងបានឡើងមកលើនេះមានអ្នកដាក់ខ្នើយឲ្យនឹងនិយាយពីអនោះអអជាងប្រគេនភេសជ្ជៈអត់ទាន់គាស់ទៀតណាពីព្រោះអីពីព្រោះយើងមិនមែនប្រកាសថាយើងមានកម្លាំងខ្លាំងពេញរូបពេញរាងសម្បើមទៅវាអត់មានរោគាជរាបៀតបៀនទៅវាអត់មានទេយ៉ាងណានឹងសក្តីនឹងដែលញាតិញោមស្រីប្រុសទាំងឡាយពិសេសអ្នកគូករោនកាពិសេសគឺណាអ្នកលក់ករោនកាអ្នកទៅទិញជាដើមនឹងឯងត្រូវតែឲ្យយល់បើមិនយល់ទេស្រាប់តែយកទៅតាំងគណៈអធិបតីប្រពន្ធណាប្រពន្ធណីស្លាប់នឹងមិនមែនស្លាប់អ្នកតូចទេស្លាប់ថ្នាក់ជាតិណាស្លាប់នឹងជួនកាលមិនមែនស្លាប់រាជបជាធម្មតាស្លាប់
អ្នកធំស្លាប់អ្នកមានអំណាចស្លាប់អ្នកមានយសហើយស្លាប់ជួនកាលទៅស្លាប់ចំអ្នកប្រាជ្ញទៀតស្រាប់បើយកកោនការទៅចូលរួមមរណៈទុកនឹងគឺខុសអញ្ចឹងតើអានឹងញាតិញោមស្រីប្រុសទាំងឡាយបានឱកាសត្រិះរិះពិចារណាហើយដល់ទៅយើងសិក្សារៀនសូត្រទៅនៅក្នុងសេចក្តីនឹងមើលលោកយាយឧបាសិកា84នឹងស្លាប់ព្រឹកមិញនឹងសំដែងធัวនៅឯខាងស្រុកខ្សាច់កណ្ដាលតានឹងអាយុ90ហើយអត់អីនៅផលកូនក៏នៅកូន10នាក់កូនតែប្រពន្ធ2តែយកម្ដងមួយមិនយកទាំង2ទេហើយអាយុ90គាត់ដូចនៅផលអត់តាន់អីទេហើយបន្តពីសំដែងធัวទៅនឹងទៅសំដែងនៅម្ពិញនឹងយាយនឹងអាយុ86ដែរមើលបន្តែយាយលោកយាយសយនេះអាយុ84ឆ្នាំគាត់បានលះលោកនេះទៅកាន់លោកកងមុខវិញអញ្ចឹងយើងថាគួរសមល្អយើងគិតថាអញ្ចឹងគិតថាប៉ែតជាងតាមតិចវែងមាត់ធំផ្នែករាងធំធំនឹងបុរាណថាអាយុវែងហើយអាយុវែងអីបើប្រហោះទៅម៉ូតូហັດទៅគ្រឿងញៀននោះចង់តិចកាលចកេះទៀតក៏នៅតែអាយុមិនវែងដែរត្រង់នឹងហើយដែរយើងទាំងអស់គ្នាពិចារណាទៅដល់ពុទ្ធតម្រាស់របស់ព្រះសម្មាសម្ពុទ្ធបរមគ្រូទៀបនឹងព្រះអង្គបរិនិព្វានលោកយាយឧបាសិកាសយមុននឹងស្លាប់នឹងមានបានផ្ដែផ្ដាំអ្វីដែរទេប៉ុន្តែដល់ទៅព្រះសម្មាសម្ពុទ្ធបរមគ្រូនៃយើងព្រះអង្គទៀបតែនឹងយាងចូលបរិនិព្វាននឹងឯងគឺថាព្រះអង្គទ្រង់ផ្ដាំនៅពាក្យជាបច្ចមពុទ្ធវចនៈនេះគឺព្រះអង្គទ្រង់ផ្ដាំទៅនៅក្នុងរឿងនៃការដែលមិនប្រមាទកុំឲ្យសัตว์លោកទាំងឡាយមាននៅសេចក្តីប្រមាទមាននៅការធ្វើប្រហែសកុំឲ្យសัตว์លោកទាំងឡាយប្រមាទទៅនៅក្នុងវ័យប្រមាទទៅនៅក្នុងការមិនមានរោគប្រមាទទៅនៅក្នុងរឿងទ្រពប្រមាទទៅនៅក្នុងរឿងនៃការរស់នេះនៅដែលព្រះអង្គទ្រង់ផ្ដាំថាកុំឲ្យសัตว์លោកមាននៅសេចក្តីប្រមាទពីព្រោះដំណើរនៃជីវិតយើងហាក់ដូចជាបានរបស់អីពីលោកនេះយើងហាក់ដូចជាមាននៅសភាពទៀងទៅប្រព្រឹត្តទៅឲ្យកើតឡើងវាតតពេលវេលាដែលមើលទៅមិនទៀងចាប់ផ្ដើមជាទុកហើយធ្លាប់តែមានយសមានសេរីមានបុណ្យមានស័កមានអ្នកគេគោរពគេអ្នកឲ្យតម្លៃទៅណាគេអោនទៅណាគេឈ្ងោកទៅណាគេលិតជង្គង់ទៅណាគេហាយរោសบายចិត្តប៉ុន្តែស្រាប់តែអវ័យអវ័យទាំងអស់លៀបយោសរសើរសុកនឹងវាបាត់បង់ទៅវាអស់ទៅនៅសភាពមិនទៀងនឹងកើតឡើងស្រាប់តែសัตว์លោកអ្នកនោះឯងដល់នៅសេចក្តីទុកទាំងដែលមិនស្គាល់ច្បាស់ថាសភាពមិនទៀងគឺវាតែងតែមានជាប្រចាំនៅក្នុងដំណើរជីវិតនឹងហើយនៅពេលដែលសัตว์លោកបានដឹងអំពីសភាពមិនទៀងដូច្នេះហើយរមែងសម្គាល់នៅសភាពមិនទៀងនោះថាជាទុកហើយសัตว์លោកមិនប្រកាន់អ្វីមួយថាជារបស់ខ្លួនទេមិនប្រកាន់អ្វីមួយរហូតទៅដល់ជាគ្រឿងហួងហែងជាគ្រឿងទៅញ៉ាំងទៅនៅសេចក្តីទុកញ៉ាំងទៅនៅសេចក្តីលំបាកនឹងឲ្យកើតឡើងនឹងអញ្ចឹងបានញាតិញោមបានយកម្ដាយទៅដល់ពេទ្យនឹងដឹងហើយណាអាយ៉ាអីយ៉ោយមិនដឹងទេតែប្រហែលលោកយាយនឹងមានកូនមានចៅធូធៀមអញ្ចឹងគេបានគេងបានសម្រាកបន្ទប់ VIP
ល្អអីអញ្ចឹងទៅតែឯងស្ងាត់ទៅហើយបើទៅជាមួយគេអាយ៉ាស់អាយយនេះតិចនេះតិចនោះតិចដល់តែមែនតើឯងនឹងវាថាឈឺជាងគេដល់ទៅដាក់ក្នុងបន្ទប់នោះគឺឈឺជាងឯងទៀតបានតែដឹងថាវាវេទនាប្រប៉ុណ្ណាសម្រាប់ទៅប្រប៉ុណ្ណានឹងឲ្យកើតឡើងដល់ទៅឃើញអញ្ចឹងបានសត្វលោកសំគាល់ថាអ្វីដែលខ្លួនឯងកំពុងតែមាននេះវាជារឿងដែលសំខាន់ត្រូវស្វែងរកត្រូវបដិបត្តិទៅនៅក្នុងអំពើល្អអំពើជាកុសលណាពីព្រោះយើងកើតមកអត្តន័យនៃការកើតដើម្បីសាងសន្សំនៅអំពើល្អសាងសន្សំនៅអំពើជាសុចរិតដោយយើងជួលមែនមកដើម្បីដំកងដំកើនធាតរបស់លោកអ្នកដ៏មានគុណឲ្យកងកើនឲ្យខ្ពង់ខ្ពស់ទៅនោះរឿងមិនមែនត្រង់ថាយើងដាក់គាត់នៅលើមេនហើយស្រាប់តែបោជាគាត់ទៅហើយផ្សែងក្តីឬក៏ធាតរបស់គាត់នឹងពលឹងវិញ្ញាណរបស់គាត់នឹងសម្រេចទៅឲ្យបានដល់ទីសុគតិភពនោះក៏អត់ទេអត់មានសម្គាល់រឿងតែប្រប៉ុណ្្នឹងទេរឿងនៅត្រង់ដែលយើងបំពេញទៅនៅបន់បំពេញនៅកុសលនឹងឲ្យកើតឡើងរឿងគឺនៅត្រង់ប្រប៉ុណ្្នឹងឯងចឹងបានញាតិញោមសីពោះទាំងឡាយពិសេសក្រុមគ្រួសារកូនចៅប្រុសស្រីរបស់លោកយាយឧបាសិកាអ៊ុនសយធ្វើនេះល្អប្របីណាស់អដងអដំណាស់នៅជាគំរូទៅដល់ម្ដាយឪពុកចាស់ទុំទាំងឡាយទាំងពួងនឹងឯងលោកសុបាយចិត្តមានយាយតាតាខ្លះគាត់ដើរកលាំងមេននឹង៣ជុំគាត់និយាយថាគាត់គិតហ្នឹងបើបានទៅប៉ុណ្ណឹងសុខចិត្តងប់តែមែនទេណាលេងអត់ទាំងឆ្នាំលេបអត់ទាំងកូនណាមកអើតអត់ទាំងកូនណាមកឈ្ងោកអាយ៉ាស់អាយយចេះចោះទៅគេមើលមុខគេមើលថែនោះកាន់តែក្តៅក្ហាយទៅនៅក្នុងសណ្ឋានចិត្តរបស់ខ្លួនឯងទាំងទៅប៉ុន្តែដល់ទៅមែនតែនយើងដូចជាអត់ចាំបាច់ត្រូវការអីដល់ទៅដុតមែនអីទេណាយើងមើលដូចនៅប្រទេសឥណ្ឌាអីបូជាសពហ្នឹងមិនមែនមានមឈូសអីត្រឹមត្រូវអញ្ចឹងថាដុល្លារអីនោះទេដុល្លារមែនទេណាមែនទេខ្មោចទេអ្នកប្រៃលាជអ្នកដាក់នេះដាក់នោះដើម្បីឲ្យទឹះជូនទៅនៅប្រទេសឥណ្ឌាបើកើតគេនាំគ្នាយំហើយបើស្លាប់គេនាំគ្នាសប្បាយអូគេអត់មែនមកកើតទុកអីយំសោកបោកខ្លួនទេគេថាផុតទុកហើយអូអាកើតមកនឹងនាំគ្នាយំហើយតវេនអញទៀតហើយដល់ទៅដុតញាតិញោមស្រីប្រុសទាំងឡាយបូជាអត់មែនទៅបូជាមានអីស្កឹមស្កៃដូចយើងអញ្ចឹងទេនៅនានកោពីរិនស័យទៀបទៅទីដែលព្រះអង្គទ្រង់សម្ដែងនៅធម្មចក្រពវត្តនសូត្រទៅឃើញមនុស្សលៀនអ្នកទៅបន្តម្រងជួគ្នាទៅទៅងូតទឹកស្ទឹងនឹងឯងដើម្បីលៀងបាបតលេកងគានឹងដើម្បីដួសនៅទឹកនឹងយកមកងូតហើយឈ្មោះថាលៀងបាបអ្នកមាននឹងរៀងខ្ពស់ទៅអ្នកក្រនឹងបន្តម្ដាប់មកដោយផុកវែកវែកនឹងឯងគឺនាំគ្នាទៅងូតដែរគេសម្គាល់ថាទឹកនឹងឯងលៀងជំរះទៅនៅបាបជំរះទៅនៅអកុសលហើយទឹកនឹងមិនគឺអ្វីទឹកនឹងគឺគេដុតខ្មោចហើយទម្លាក់ចូលទៅក្នុងនឹងបើខ្មោចអ្នកមានអ្នកធូធាអញ្ចឹងទៅគឺគេដុតរៀងខ្លោចបន្តិចអញ្ចឹងទៅបានគេចាប់ដើមទម្លាក់ចូលទៅក្នុងទឹក
ហើយបើខ្មោចអ្នកក្រខ្មោចអ្នកដែរមិនសូវមានមិនសូវទូទាអញ្ចឹងទៅដល់រៀងរោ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 ទម្លាក់ទឹកហើយបើអ្នកក្របងគាត់ទៅត្រឡប់ចុះត្រឡប់ឡើងទម្លាក់ទឹកនៅពោះហើយប៉ុនប៉ុណ្ណានៃនៅកដាតលេនោះទៅមានអីជីកទូកទៅឃើញយើងមិនដែលធ្លាប់ឃើញនឹងអាក្រក់មើលណាតែគេនោះអូគេនាំគ្នាខ្លះរហូតដល់ផឹកទេគេបីអស់បាបពីក្នុងនោះជួទុកទាំងម៉ឺនទាំងម៉ឺនទាំងលៀនទាំងលៀនរៀលរៀនលៀនលុយគេនឹងទៅនាំគ្នាទៅងូតទឹកលៀងបាបលៀងអកុសលធម៌គេថាអាចជំរះនៅបាបជំរះនៅកុសលអីអញ្ចឹងហើយបើធ្វើមែនដូចយើងគេសោយទៀតណាមកសបាយរីករាយអីជាមួយអ្នកស្លាប់ហ្នឹងប៉ុន្តែអត់ទេគឺយើងធ្វើនេះគឺដើម្បីគោរពទៅនៅគុណគឺសេចក្តីល្អរបស់លោកអ្នកដ៏មានគុណដែលលោកបានបន្សល់ទុកដែលលោកបានបង្កើតយើងមកនោះគឺជារឿងមួយដល់ប្របីគឺជារឿងមួយដល់ដងអដាមពីព្រោះអត្តន័យនៃការបូជាគ្រាន់តែដើម្បីឲ្យអស់ទៅនៅសោបនឹងកុំឲ្យនៅទៅស្អីទៅឬក៏កុំឲ្យនៅទៅឲ្យមាននូវភាពឆ្អេះឆ្អាបទៅដល់អ្នកដទៃនឹងពីព្រោះរូបរាងកាយរបស់យើងនេះដល់ទៅមែនតែនស្អាតល្អនឹងនៅពេលដែលមានដង្ហើមចេញចូលនឹងហើយតើអត់មានខ្យល់ដង្ហើមចេញចូលមានតែខុសអីពីឆ្កែឆ្កែព្រៃឆ្កែព្រៃអត់ដែរហ៊ាននៅក្នុងស្រុកហ៊ានតែនៅក្នុងព្រៃយ៉ាងណារូបរាងកាយរបស់យើងនេះឲ្យតែដាច់ខ្យល់ប៉ັດទៅគេនឹងនាំចេញអំពីផ្ទះពីសំိုင်းយកទៅបោះចោលក្នុងព្រៃក៏យ៉ាងដូច្នោះដែរប៉ុន្តែដែលយើងធ្វើមែនស្កឹមស្កៃយើងធ្វើមកឈូសល្អយើងធ្វើអ្វីអ្វីណានឹងឯងដើម្បីគោរពគុណគឺសេចក្តីល្អរបស់លោកអ្នកដ៏មានគុណពិសេសគឺអ្នកម្ដាយនេះពីព្រោះពាក្យម៉ែមានន័យសំខាន់ខ្លាំងណាស់ប្រជុំគុណក្រាស់ក្រៃជាងធរណីពាក្យម៉ែពីរោះគ្រប់លើប្រតិពីល្អដោយគិរីពេញដោយរុក្ខាព្រៃភ្នំមានសัตว์ជាគ្រឿងលម្អភរិយាបវរលម្អភស្តាទ្វីបលោកល្អស្រស់ក៏ព្រោះសូរិយាសัตว์ក្នុងលោកាល្អព្រោះមានម៉ែកុំស្រឡាញ់អ្នកដតីជាងម៉ែកុំថាគេល្អជាងម្ដាយឪពុកសូមក្រើនដល់កូនប្រុសស្រីទាំងអស់គ្រប់ប្រាណចូលអ្នកតាំងសន្តានកុំបានភ្លេចគុណរបស់ម៉ែបើអ្នកអាយុ20សុំអ្នកលៃគិតរិះរេកាលយើងបាន3ខែតើម៉ែយើងធ្វើអ្វីខ្លះហើយកូនគ្រប់ប្រាណហើយកុំប្រងើយចូលរហ័សម៉ែឪនៅលើផ្ទះអ្នករវះសន្សំបុណ្យបានមកហូបចំណីគាត់ជូនគោរពអ្នកមានគុណជូនគាត់ពិសាមុនអ្នកបានបុណ្យជាប្រកតសំពត់អាវស្លៀកពាក់បើប្រឡាក់បោកហាលបត់រៀបចំល្អម៉ត់ចត់នេះជាវត្តកូនទាំងឡាយពេលជាទុកនោះស្រាលក្នុងពេលកាលមានរោគាទុកស្រាលប្រែคลายជាធ្ងន់ហត្ថាលើពំបានរវាងការរាក់ជ្រៅមើទីនៅទីសម្រានសម្រាមទូលីមានបោះជូតលាងឲ្យស្អាតផងសូមអ្នកធ្វើតបគុណប្រសើរលុនអត់សៅមកល្អហើយបានបនផងតាមកន្លងនៃកោសលារីអស់ជនសប្បុរសមិនថាមនុស្សឬទេវតាសរសើរហើយរក្សាជួយការពាររាល់ថ្ងៃខែ
បានជាអាត្មារំលឹកនឹកអស់ឪម៉ែនឹកដល់កូនផងដែរសូមរិះរេចាចែងចប់តែសូមផ្ដាំជាចុងក្រោយបើថ្លោះថ្លួយសូមកុំស្អប់សូមផ្ដាំចាំឲ្យជាប់សូមកុំស៊ីដប់សងមួយសូមអនុមោទនាបឋមទេសនាឌាវេលាល្ងាចនេះក៏សូមសន្មតបញ្ចប់ប៉ុណ្ណឹងទៅចាស់គូអសោចិត្តអណិតម៉ែអស់9ខែម៉ែពើបតីស៊ូទ្រាំចាញ់គัวញ័រលហិតលហៃអាស្រ័យបុត្រភាផ្ញើជីវិតម្លឹងហើយម៉ែនៅនឹកស្រឡាញ់លំបាកម្ដេចមិញឥតបើគិតតន្ទឹងឲ្យតែខែមកចិត្តចិត្តប៉ិតចង់ឃើញបុត្រពិសីពេលឆ្លងទន្លេម៉ែឈឺណាស់ឈឺក្រៃឈឺក្រាហោឧបមៃស្ទើផុតជីវិតចាលោកីវិស័យមច្ចរាជមករងចាំបើម៉ែបានឆ្លងផុតវាលធំម៉ែស្ដាប់កូនយំម៉ែចំណាំសំឡេងកូនតូចដោយបណ្ដាំផ្សះផ្សាំទ្រង់ម៉ែឲ្យលហែប៉ិតម៉ែចិញ្ចឹមកូនម៉ែថ្នាក់ថ្នមបំពេបីបំលោមប៉ិណិតឆ្លងកាត់ដំណក់នៃលហិតបដិដដោយអរាដល់ថ្លាស្អាតពេលមានរោគាឈឺថ្កាត់នានាម៉ែមិនចង់ឃ្លាតទ្រង់ម្ដាយខ្លោចផ្សាអរាចង្អៀតបែបនអភិវាទឲ្យទៅកូនជាគ្រាកុមារវ័យចិត្តម្ដាយរំពៃឲ្យកូនសិក្សារៀនលេខអក្ខរៈសិល្បៈវិជ្ជារៀបចំវាសនាអនាគតរុងរឿងទោះក្រយ៉ាងណាធ្វើស្រែចំការកាយស្រូវចំបើងរកប្រាក់ឲ្យរៀនឲ្យប្រសើរឡើងឲ្យបានកូនកើនខ្ពស់មុខនឹងគេកូនសុខសบายស្រស់ស្រួលស្រស់ស្រាយម្ដាយសบายចិន្តាត្រង់ម្ដាយអត់ឃ្លានម្ដាយគ្មានទៀមទាអោះអោអនិច្ចាអាសូម្ដាយខ្ញុំមុននឹងបញ្ចប់ក៏សូមលើកឡើងនៅកងការមហាកុសលអតិពីផលកសលបឋមប្រធានជូនទៅដល់លោកយាយឧបាសិកាអ៊ុនសយដែលលោកបានធ្វើកាលកិរិយាទៅឲ្យនោះក៏សូមឲ្យលោកយាយបានទទួលនៅអត្ថមនុញ្ញផលផលជាទីគាប់ចិត្តដែលកូនចៅប្រុសស្រីបានបំពេញហើយនៅក្នុងពេលនេះនិងបុណ្យកសលមួយចំណែកទៀតក៏សូមលើកប្រគេនដល់កណាលោកម្ចាស់គ្រប់ព្រះអង្គជូនបន់ជូនកសាដញ្ញិតញោមស្រីប្រុសទាំងឡាយក៏សូមឲ្យបានកោប្រទេសជួបតនឹងពុទ្ធបរទាំងឡាយ4ប្រការអាយុវណ្ណៈសុខៈពលៈព្រមទាំងសមត្ថទាំងឡាយ3ប្រការសមត្ថមនុស្សសមត្ថទេវតានិងសមត្ថអស្ចារ្យគឺសមត្ថព្រះនិព្វានកំបីអខានឡើយអយ៉ាងសង្ឃពេនសមត្តារីពធទេសនាដែលសម្ដែងរៀបរាប់នៅក្នុងបុណ្យឈាបនកិច្ចរបស់លោកយាយឧបាសិកាអ៊ុនសយក្នុងវរោកាសនេះក៏សន្មតថាបញ្ចប់តែប៉ុណ្ណេះស្លេះប៉ុណ្ណឹងអស់សេចក្តីចប់វិជ័យនៃវិជ្ជាថាអេវ៉ាំង